post របៀបខាងលើនេះហ่ะគឺខ្ញុំឃើញច្រើនហើយហើយក៏ជាពាក្យដែលគេនិយាយមកខ្ញុំផ្ទាល់ដែរដោយសារតែខ្ញុំគឺអត់ចង់បានកូនទេអញ្ចឹងគេនិយាយថាបើសិនបើអត់មានកូនចាស់ទៅរស់យ៉ាងម៉េចអ្វីដែលយើងត្រូវដឹងគឺត្រូវដឹងថាសម័យនេះហ่ะការមានកូនគឺជាជំរើសវាលែងជារឿងដែលចាំបាច់ហើយហើយត្រូវចាំថាកូនគឺជាមនុស្សគាត់តែមិនមែនជាវិធីសាស្ត្រនៅក្នុងការវិនិយោគតែអនាគតរបស់យើងទេអញ្ចឹងយើងមិនគួរមានកូនគ្រាន់តែដោយសារតែថាយើងខ្វល់ថាថ្ងៃក្រោយទៅគឺអត់មានអ្នកមើលយើងឬក៏ពេលចាស់ទៅអត់មានអ្នកមើលយើងអត់មានអ្នកចាំយើងទេយើងគួរតែមានកូនដោយសារតែយើងចង់បានកូនមូលហេតុគឺមានប៉ុណ្ណឹងមិនមែនដោយសារតែយើងខ្លាចថាចាស់ទៅអត់មានអ្នកមើលឬក៏ឯកានៅពេលចាស់ទៅព្រោះពេលដែលយើងនិយាយបែបនេះមូលហេតុរបស់យើងគឺអាត្មានិយមដោយសារតែយើងសុខចិត្តបង្កើតមនុស្សម្នាក់មកដើម្បីអីដើម្បីខ្លួនឯងមិនមែនដើម្បីគេមិនមែនដើម្បីតែក្តីស្រឡាញ់គេគឺដើម្បីខ្លួនឯងដើម្បីអនាគតរបស់យើងដល់ពេលហើយគេនាំគ្នាមកនិយាយដាក់មនុស្សដូចខ្ញុំដែលអត់ចង់បានកូននិយាយថាអង្គអត់ថានិយមម៉េះអត់ចង់បានកូនគិតតែពីខ្លួនឯងអត់ទេអ្នកដែលមានកូនដោយសារតែគិតថាថ្ងៃក្រោយទៅកូនបានជួយខ្លួនឯងគឺជាអ្នកដែលអត្មានិយមព្រោះយើងគិតថាកូនរបស់យើងគឺជាឧបករណ៍មួយដើម្បីជួយយើងនៅពេលអនាគតប៉ុន្តែគាត់គឺជាមនុស្សហេហើយគាត់កើតមកគឺមិនមែនជាពាក់យើងទេដូចអ្នកខ្លះគេនិយាយថាកើតមកជាពាក់គុណណាសម្រាប់ខ្ញុំមកខ្ញុំអត់គិតថាអញ្ចឹងទេយើងគួរធ្វើជាឪពុកម្ដាយមួយដែលកូនរបស់យើងគោរពដែលកូនរបស់យើងស្រឡាញ់តើបានថ្ងៃក្រោយទៅគាត់ជួយយើងដោយសារតែគាត់ស្រឡាញ់យើងមិនមែនដោយសារតែគាត់មានអារម្មណ៍ថាគាត់ជាពាក់គុណយើងទេដូចខ្ញុំអញ្ចឹងគឺខ្ញុំមើលថែម៉ាក់ខ្ញុំគឺខ្ញុំជួយម៉ាក់ខ្ញុំគឺខ្ញុំផ្ដល់គ្រប់យ៉ាងដល់គាត់មិនមែនដោយសារតែខ្ញុំមានអារម្មណ៍ថាខ្ញុំជាបែកគាត់ទេណាគឺដោយសារតែខ្ញុំស្រឡាញ់គាត់គឺដោយសារតែខ្ញុំចង់ធ្វើអញ្ចឹងទៅគាត់ហើយសម័យនេះហើយការមានកូនគឺជាជំរើសវាមិនមែនជារឿងដែលចាំបាច់ត្រូវតែមានទេមនុស្សដូចខ្ញុំអត់ចង់បានកូនគឺជាជំរើសរបស់ពួកខ្ញុំពួកខ្ញុំអត់ដើរទៅប្រាប់គេថាកុំឲ្យមានកូនទេអញ្ចឹងអ្នកដែលមានកូនក៏មិនគួរដើរមកប្រាប់ពួកខ្ញុំថាត្រូវតែមានកូនដែរមនុស្សយើងខុសគ្នាជីវិតយើងខុសគ្នាហើយសួរថាបើសិនបើអត់មានកូនចឹងចាស់ទៅធ្វើម៉េចការមានកូនគឺចំណាយលុយអស់ច្រើនណាស់ណាអញ្ចឹងនៅពេលដែលខ្ញុំអត់មានកូនខ្ញុំយកលុយទាំងអស់នោះយកទៅធ្វើការវិនិយោគវិញដើម្បីពេលដែលខ្ញុំចាស់ទៅគឺខ្ញុំអាចរស់នៅដោយខ្លួនឯងបានមិនមែនដោយសារតែពឹងលើកូនទេហើយយើងក៏គួររស់នៅដោយមានប្រព័ន្ធគ្រប់គ្រង support system ក៏ដូចជារស់នៅក្នុងកន្លែងមួយមានសហគមន៍របស់យើងដែលអាចជួយយើងនៅពេលដែលយើងមានបញ្ហាអីនៅពេលដែលថ្ងៃក្រោយយើងចាស់ទៅបានអាចថាមិត្តភក្តិក៏ដោយសមាជិកគ្រួសារក៏ដោយឬក៏ដៃគូរបស់យើងក៏ដោយខ្ញុំសម័យថាពេលដែលខ្ញុំចាស់ទៅគឺខ្ញុំនឹងចូលទៅនៅផ្ទះមួយជាមួយនឹងមិត្តភក្តិរបស់ខ្ញុំដូចនៅក្នុងរឿង Golden Girls ចឹងបើទោះបីជាខ្ញុំមានដៃគូឬក៏មិនមានដៃគូក៏ដោយសំខាន់គឺប្រព័ន្ធគ្រប់គ្រងរបស់ខ្ញុំមិត្តភក្តិរបស់ខ្ញុំយើងមានវិធីសាស្ត្រច្រើននៅក្នុងការរៀបចំផែនការនៅពេលអនាគតរបស់យើងនៅពេលដែលយើងចាស់ទៅដោយមិនចាំបាច់ទាល់តែពឹងផ្អែកទៅលើកូនទេ